Okay, សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបានកាន់ត្រឡប់ជាមួយនឹង Channel Cake Money Online ទៀតហើយហ្នឹងហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយដែលរកលុយតាមរយៈ PayPal ទៀតហើយហ្នឹងហើយហ្នឹងហើយតោះយើងចូលទៅកាន់ Play Store ទាំងអស់គ្នាទៅដើម្បី Download កម្មវិធីមួយហ្នឹងហ្នឹងហើយឥឡូវពុកម៉ែបងប្អូនទាំងអស់គ្នា Search ពាក្យតាមខ្ញុំមកនេះគឺ Searchតាពាក្យនេះមកនេះពាក្យនៅខាងលើនេះតែកម្មវិធីហ្នឹងគឺកម្មវិធីយើងមើលទៅគឺអសចិនទេហ្នឹងហើយអូខេគឺនៅពេលដែលយើងចុចអសងលេមិញឲ្យខ្ញុំប្រាប់មិញនេះនេះអសងលេមួយនេះតែបើសិនជាយើងវាយចិនយើងមិនចេះចិនយើងវាយអង់គ្លេសតាមខ្ញុំហ្នឹងទៅនៅខាងលើហ្នឹងហើយគឺវាលុតនឹងកម្មវិធីហ្នឹងហើយអញ្ចឹងកម្មវិធីហ្នឹងគឺវាលុតអសចិនអញ្ចឹងណែដែលសារតែខ្ញុំបានដំឡើងវារួចហើយណែបើសិនជាពុកម៉ែបងប្អូនដល់គ្នាអូអសចិនអញ្ចឹងឯណាអត់ចេះវាយអត់ចេះអីអញ្ចឹងហ្នឹងហើយអាចនិយាយទៅអាចចុចនៅខាងក្រោម description របស់ខ្ញុំហ្នឹងហើយខ្ញុំនឹងដាក់ link ហើយនឹងដាក់លេខ code ណែនាំរបស់ខ្ញុំហ្នឹងហើយខ្ញុំនឹងប្រាប់ពីរបៀបបញ្ចូលលេខ code មិនអញ្ចឹងណាអូខេតោះឥឡូវយើងចូលទៅកាន់ក្នុងកម្មវិធីហ្នឹងទៅហ្នឹងហើយខ្ញុំនឹងប្រាប់មួយដំណាក់កាលនៅពេលពុកម៉ែបងប្អូនទាំងគ្នាចូលមកកាន់កម្មវិធីហ្នឹងគឺវាអត់មានលោតតម្រងបែបហ្នឹងទេគឺវានឹងឲ្យពុកម៉ែបងប្អូនទាំងគ្នា sign in ជាមួយនឹង Facebook និង Gmail អូខេហ្នឹងហើយនេះគឺវាលោតតម្រងបែបនេះមកអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាច sign in ជាមួយនឹង Facebook គឺវាលឿនជាងបើ sign in ជាមួយនឹង Gmail ក៏បានហើយអត់បញ្ហាទេហ្នឹងហើយនៅពេលដែល sign in ហើយគឺវាលោតពាក្យលោតពី come new ហើយអញ្ចឹងចុចពីឲ្យ come new ខាងក្រោមហ្នឹងទៅគឺអស់ហើយគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយហើយអស់ហើយឥឡូវសូមចូលទៅកាន់កន្លែងបញ្ចូលលេខកូដអ្នកណែនាំហ្នឹងហើយនៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាចោះឈ្មោះហើយគឺវាលោតតម្រងបែបហ្នឹងតែពុកម៉ែបងប្អូនទាំងអស់គ្នាអត់ទាន់បានបញ្ចូលលេខកូដទេនេះគេតម្រូវឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាយកភ្លើងមកដុតនៅអាតកកនេះឲ្យវារលាយអស់ទៅយើងនឹងទទួលបានកាត PayPal ហ្នឹងហើយអូខេហើយនៅពេលនេះឥឡូវយើងប្រាប់ពីរបៀបដែលដាក់លេខកូដសិនយើងចុចកន្លែងកាបូបនេះទៅហើយពួកបងប្អូនបងគ្នាចុចកន្លែងកាបូបហើយមកដល់នេះមកដល់កន្លែងនេះសំទោសច្រឡំខលនេះកន្លែងនេះអាឡាសោពណ៌ទុយចៃកម៉ៅចុចកន្លែងហ្នឹងទៅហើយយកលេខកូដនៅខាងក្រោមនេះ description របស់ខ្ញុំយកវាយបញ្ចូលនៅកន្លែងហ្នឹងទៅហ្នឹងហើយហើយចុចពាក្យកន្លែងនេះទៅអូខេហើយហ្នឹងហើយគឺកន្លែងដែលបញ្ចូលលេខកូដគឺមានតែប៉ុណ្្នឹងទេហើយមួយទៀតគឺធ្វើម៉េចបានឲ្យតកកនឹងរលាយហ្នឹងហើយគឺអាភ្លើងនេះនេះយើងចុចកន្លែងភ្លើងទៅគឺមានពាក្យរបស់គេហើយអញ្ចឹងម៉ាក់ដុំភ្លើងនេះគឺរយៈពេល1ថ្ងៃគឺវាឲ្យ1ដុំអញ្ចឹងដើម្បីដុតឲ្យតកកនេះរលាយអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងនៅពេលដបងហ្នឹងគឺវា free ឲ្យហើយអូខេព
វា free ឲ្យយើងនិយាយចុចពីអាឡៃនេះទៅគឺភ្លើងវានឹងដុតតកនេះហើយគឺយើងបានភ្លើងមួយដុំដូចខ្ញុំអញ្ចឹងហើយអូខេហ្នឹងហើយហើយអាឡៃនេះមួយទៀតអឺអាឡៃនេះដូចជាអានេះនឹងខំគ្រឿងស្អីយើងអាចចុចកន្លែងនេះដូចគ្នាថែមអាគ្រឿងអោយតកនេះអាលាយអោយវាអស់ហ្នឹងតើយើងទៅបានកាត់ PayPal ហ្នឹងហើយអូខេហ្នឹងហើយហើយអាឡៃនេះទឹកទឹកហ្នឹងគឺសម្រាប់ចាក់អោយតកនឹងអាលាយដែរទៅពេលដែលយកដុតភ្លើងទៅយើងចាក់ទឹកទៅតែទឹកហ្នឹងរយៈពេលដូចជាវាអត់កំណត់រយៈពេលនៅពេលដែលយើងដុតភ្លើងគឺវាត្រូវការទឹកយើងចុចកន្លែងទឹកទៅគឺវាទឹកនឹងលោតមកចុចកន្លែងទឹកទៅហើយចុចពីអាឡៃខ្ជិលខ្ជិលនឹងអស់ទៅគឺយើងនឹងចាក់ទឹកចូលកន្លែងតកហ្នឹងហើយអូខេហើយនេះមួយទៀតគឺយើងអាចរកណាខွញអូខេយើងបង្វល់ពងខွញហ្នឹងហើយដូចជាវាដាក់800ខွញ500ខွញមក1000ខွញ100ខွញហ្នឹងហើយយើងចាក់ពីកន្លែងនេះទៅគឺវាបង្វល់ហើយអញ្ចឹងរយៈពេលដូចជា4ម៉ោងគឺវាឲ្យបង្វល់ម្ដងโอเคខ្ញុំទទួលបាន100ខွញអញ្ចឹងយើងចុចបានតែម្ដងម្ដងទេកន្លែងហ្នឹងហើយក៏ដល់វានឹងមានពាណិជ្ជកម្មតែបើសិនយើងចង់ខ្វាយវាចោលក៏បានដែរអត់បញ្ហាទេឥឡូវយើងខ្វាយវាចោលហ្នឹងហើយគឺខ្ញុំទទួលបាន100ខွញមិញគឺសម្រាប់នេះនៅពេលដែលយើងចាក់ទឹកទៅគឺវានឹងទាអាខွញខွញរបស់យើងវានឹងទាដែលយើងបង្វល់យកខွញហ្នឹងដើម្បីនេះទិញទឹកអស់នេះទឹកនេះ400ខွញមិនអាចចាក់ទឹកនឹងបានអញ្ចឹងអាភ្លើងនេះគឺគេកំណត់មួយថ្ងៃគឺយើងអាចបានមួយដុំអញ្ចឹងនៅពេលដែលយើងបានភ្លើងច្រើនយើងនឹងអាចដុតដុំទឹកកកនឹងឆេះអស់ហើយអញ្ចឹងនៅពេលដែលយើងបានលុយបានអីយើងនេះចូលមើលឡើងកបោបលុយនឹងទៅគឺយើងនឹងឃើញអញ្ចឹងខ្ញុំដុតបានអស់ទៅអត់ដែរអញ្ចឹងវាបានមួយដំណាក់កាលតបងនៅពេលយើងដុតអស់មួយដុំទូចនឹងដវងគឺយើងបាន10សែននៅពេលដែលយើងចូលវគ្គទី2គឺយើងបាន50សែនហ្នឹងហើយយើងនៅពេលដែលយើងចូលវគ្គទី3គឺយើងបាន1ដុល្លារនៅពេលដែលយើងដុតអាវគ្គតកកធំជាងគេគឺយើងទទួលបាន3ដុល្លារគឺវាលើសពី3ដុល្លារទៀតបងប្អូនបងប្អូនទាំងអស់គ្នាគឺវាមិនមែនមានតែប៉ុណ្្នឹងទេហ្នឹងហើយនៅពេលដែលយើងបានគឺលុយរបស់យើងហ្នឹងគឺធ្លាក់នៅកន្លែងនេះហ្នឹងហើយគឺយើងលាក់នៅកន្លែងនឹងហើយគឺយើងអាចដកបានហើយអូខេហើយមួយទៀតកន្លែងនេះដែរគឺនេះកន្លែងនេះអានេះកន្លែងដាក់លេខកូដគេយើងចុចតែកន្លែងនឹងទៅដាក់លេខកូដគេអូខេហើយយើងចុចតែកន្លែងនេះទៅដាក់បំពេញលេខកូដគេជាមួយខ្ទង់នឹងហើយចុចតែពាក្យនេះទៅគឺភ្ជាប់បានហើយហ្នឹងហើយហើយកន្លែងនេះដែរយើងមើលលេខកូដរបស់ខ្លួនឯងយើងបើសិនជាយើងចង់ណែនាំបាត់ភ័យអីបានយើងអាចយកលេខកូដរបស់យើងហ្នឹងហើយនៅកន្លែងនេះនេះគឺជាលេខកូដរបស់ខ្ញុំ LWRHT ហ្នឹងពួកម៉ែបងប្អូនទាំងអស់គ្នាអាចមើលខាងក្រោម description របស់ខ្ញុំបានហ្នឹងហើយហើយយកទៅដាក់ទៅគឺនឹងទទួលបាន100 point អូខេគឺកម្មវិធីហ្នឹងគឺមានតែប៉ុណ្្នឹងទេបើសិនជាពួកម៉ែបងប្អូនទាំងអស់គ្នាចូលចិត្តកុំភ្លេចជួយ Subscribe ហើយនឹង Like ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូរកលុយតាមរយៈ Online
ទាំងអស់គ្នាជារៀងរាល់ថ្ងៃហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ